សំណួរតើលោកអឺរ៉ាតូស្តែនវាស់ទំហំផែនដីយ៉ាងដូចម្តេចចម្លើយលោកអឺរ៉ាតូស្តែនវាស់ទំហំផែនដីដោយផ្អែកទៅលើការសន្មតពីរការសន្មតទី1គឺផែនដីមានរាងមូលការសន្មតទី2គឺកាំរស្មីព្រះអាទិត្យជាកាំស្របលោកអឺរ៉ាតូស្តែនបានដឹងថានៅថ្ងៃត្រង់នៅថ្ងៃទី21ខែមិថុនាបូជនីស្ដម្ភមួយនៅទីក្រុងសែនពុំមានស្រមោលទេនៅភាគខាងជើងនៃទីក្រុងសែននេះគឺជាទីក្រុងអាឡិចសង់ត្រានៃប្រទេសអេស៊ីបបូជនីស្ដម្ភមួយទៀតបានចោលស្រមោលលោកអឺរ៉ាតូស្តែនបានរកឃើញថាមុំនោះគឺ7ដឺក្រេ12មីនុតដែលស្មើនឹង1/50នៃខ្សែវ័ណ្ណផែនដីបន្ទាប់មកលោកបានវាស់ចម្ងាយរវាងទីក្រុងអាឡិចសង់ត្រានិងទីក្រុងសែនខ្សែវ័ណ្ណផែនដីគឺស្មើនឹងចម្ងាយនោះគុណនឹង50រង្វាស់របស់លោកគឺជិតស្មើប្រវែង40,000 គីឡូម៉ែត្រដែលជាតម្លៃខ្សែវ័ណ្ណយើងប្រើប្រាស់សពថ្ងៃសូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe Channel YouTube ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូសំណួរចម្លើយថ្មីៗបន្ថែមទៀតសូមអរគុណ